មួយគ្រួសាររស់នៅក្នុងភូមិចំការឃុំស្វាយជ្រុំស្រុករលាភីបានចាប់មុខរបរចិញ្ចឹមបង្កងនៅគៀបក្រហមឬអូស្ត្រាលីទទួលបានជោគជ័យនៅព្រឹកថ្ងៃទី2ខែធ្នូនេះលោកណងណារិតបានឲ្យដឹងថារយៈពេលត្រឹមតែកន្លះឆ្នាំគាត់ទទួលបានផលល្អពីការចិញ្ចឹមបង្កងអូស្ត្រាលីគួរជាទីមរណៈលោកបានបញ្ជាក់ពីបច្ចេកទេសនៃការចិញ្ចឹមថាបើបងប្អូនមានដីទំនេរហើយមិនចង់ចំណាយដើមទុនច្រើនបងប្អូនអាចចិញ្ចឹមក្នុងស្រះក៏បានដាក់ប្រាក់សន្សំនៅប្រាសាទជាជម្រើសដ៏ឆ្លាតវៃតែបើចង់ងាយស្រួលជាងនេះអាចចិញ្ចឹមក្នុងអាងក៏បានវិធីចិញ្ចឹមគឺងាយបំផុតសំខាន់ជាងគេគឺកម្រិត pH ទឹកនិងអុកស៊ីសែនជាជំនួយបើសិនជាអាចដាំស្រូវក្នុងអាងក៏ជាការល្អដែរព្រោះស្រូវបានបញ្ចេញអុកស៊ីសែនឲ្យទៅសត្វបង្កងពូជបង្កងអូស្ត្រាលីមិនធំប៉ុន្មានទេសម្រាប់ពូជយកទៅចិញ្ចឹមដែលមានអាយុជាង3ខែក្នុងចំនួនជា20ក្បាលបាន1គីឡូក្រាមមានតម្លៃ30ដុល្លារចំណែកបង្កងយកទៅបរិភោគមានអាយុជាង5ខែចំនួនជាង10ក្បាលទម្ងន់1គីឡូក្រាមក្នុងតម្លៃ35ដុល្លារលោកបញ្ជាក់ថាបង្កងប្រភេទនេះមិនពិបាកចិញ្ចឹមទេព្រោះវាដើរនៅបាតដីហើយចំណីរបស់វាងាយបំផុតគឺផ្លែឈើទុំដូចជាផ្លែចេកទុំជាដើមប៉ុន្តែអ្វីដែលត្រូវការពីគឺត្រូវធ្វើរបងឲ្យចិត្តការពារសត្វក្តាមសត្វកង្កែបអន្ទង់ជាពិសេសសត្វគីង្គក់នាងខ្ញុំហៃសុភីពីកម្មវិធី60 Buzz